Ok, sau đây là tất cả các ngày này cứ dương trong đám episode TV rồi bỏ Ripple Media Podcast. Hai topic là dương. Yes, because it's like very comfy, you know. Okay, and topic ngày này dương trong về entrepreneurship mindset, which in Cambodia, Boha, can you elaborate a little bit? Oh, before we start, this is Boha, our guest speaker today. គាត់គឺជាសហគ្រិនមួយដែលមានបទពិសោធន៍នៅក្នុងវិស័យការងារហេតុនេះហើយបានជាយើងចង់ឲ្យគាត់ share experience និងបទពិសោធន៍ផ្សេងៗ How you can introduce yourself. Yeah. បាទសួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះបូរខាពីនៅឯហើយខ្ញុំក៏មានបទពិសោធន៍តាក់ទងនឹងសហគ្រិនភាពដែរខ្ញុំមានអាជីវកម្មរបស់ខ្លួនឯងពីដែលខ្ញុំបានបង្កើតនៅឆ្នាំ2020ជាមួយនឹងដៃគូរបស់ខ្ញុំដែលឈ្មោះ Jamie ដែរហើយក្រុមហ៊ុននឹងផ្ដោតទៅលើបច្ចេកវិទ្យាជាពិសេសយើងផ្ដល់សេវាកម្មតាក់ទងនឹង marketing ហើយនឹង website design បាទឥឡូវយើងចាប់ផ្ដើមចូលសំណួរទី1របស់យើងតែម្ដងបាទ Okay so ខ្ញុំសួរសំណួរក៏បានដែរ so our first question តើបោហាអាចបញ្យល់ពាក្យថាសហគ្រិនភាពនិងអ្វីដែលជាផ្នត់គំនិតរបស់សហគ្រិនភាពពាក្យសហគ្រិននិយាយទៅពាក្យសហគ្រិនពីដើមគេបង្កើតនៅឆ្នាំជួយថានៅសតវត្សទី18នៅស្រុកបារាំងអូខេហើយដំបូងនឹងអត្ថន័យនៅក្នុងពាក្យសហគ្រិនមានន័យថាអ្នកផ្សងព្រេងឬក៏អ្នកដែលចង់ជ័យជំនះឧបសគ្គអូខេនៅអញ្ចឹងអានឹងពីដើមទេប៉ុន្តែបន្តមកនឹងអត្ថន័យនៅក្នុងពាក្យហ្នឹងវាអភិវឌ្ឍហើយឡើយវាមានន័យផ្សេងពីច្រើនវាពាក់ព័ន្ធជាមួយនឹងអាជីវករដែលចង់បង្កើត business ថ្មីគាត់ជាសហគ្រិនត្រូវអត់ឬក៏ធុរកិច្ចថ្មីមួយដែលគាត់ចង់បង្កើតធុរកិច្ចថ្មីមួយគាត់ជាសហគ្រិនអាហ្នឹងឥឡូវសប្តាហ៍យើងស្គាល់គាត់ដោយសារគាត់ចង់បង្កើតអាជីវកម្មថ្មីមួយហើយអូខេបាទឥឡូវកំតនឥឡូវយើងឲ្យ kind of background វិញអ្នកទាំងអស់គ្នាក៏អាចឆ្ងល់ដែរចំបោហាមកពីប្រទេសក្រៅអ្នកក្រៅមិននិយាយខ្មែរច្បាស់ហ្មងអញ្ចឹងជួយផ្ដល់ like a back story behind why you're in Cambodia and how មិនបានខ្មែរនិយាយខ្មែរច្បាស់ហ្មងSure. Okay. Ngỏ tới đó rồi. Chồng bà bác đi không ai đâu rồi. Con Crom Ripple. Yeah. ខ្ញុំមកដល់ស្រុកខ្មែរនៅឆ្នាំ2017thìដំបូងខ្ញុំធ្វើការនៅខេត្តនៅបាត់ដំបងហើយពេលដែលខ្ញុំនៅបាត់ដំបងនិយាយទៅក្រុមការងារខ្ញុំអត់មានតែគេនិយាយអង់គ្លេសទេគេនិយាយតែខ្មែរអ្នកខ្លះនិយាយអង់គ្លេសដែរប៉ុន្តែធម្មតានៅក្នុងការិយាល័យយើងនិយាយតែខ្មែរទេហើយមួយទៀតខ្ញុំធ្វើការងារជួយសង្គមអញ្ចឹងពេលហ្នឹងខ្ញុំចុះតាមភូមិតាមសហគមន៍ហើយខ្ញុំនិយាយជាមួយនឹងប្រជាពលរដ្ឋនៅសហគមន៍និយាយតែជាភាសាខ្មែរទេបាទនិយាយតែភាសាខ្មែរទេអញ្ចឹងបោហានិយាយខ្មែរក៏បានសរសេរក៏បានអានក៏បានទៅអត់ហ្នឹងហើយ Yes okay ចេះសរសេរចេះអានចេះជាងយើងទៅអត់100%ទេប៉ុន្តែចេះខ្លះអត់ទេបាទ Yeah so ចឹងនឹងឲ្យចង់ថាថ្ងៃហ្នឹងយើងនិយាយពី topic ពីសកម្មភាពហើយក៏ពីផ្នត់គំនិតសហគ្រិនភាពហើយខ្ញុំបានអានblog របស់បោហាដែលបោហាបាន post ខ្ញុំនឹងអាចដាក់ link នៅខាងក្រោមបងប្អូនចង់អានបានប៉ុន្តែបោហាមានចង់ថាគំនិតមួយនៅក្នុង blog ហ្នឹងដែលខ្ញុំចាប់អារម្មណ៍គឺនៅពេលដែលបោហាថាចង់ថាពេលខ្លះយើងមិនចាំបាច់បើកក្រុមហ៊ុនថ្មីទេដើម្បីមានផ្នត់កំណត់សហគ្រិនភាពនេះBoha, do you want to elaborate on that a little bit? Sure. នៅឯសម្រាប់ខ្ញុំផ្ទាល់អត្ថន័យនៅក្នុងពាក្យផ្នត់កំណត់ជាសហគ្រិនមានចំណុចដូចជា4ចំណុចទី1គឺគាត់ហ៊ានប្រតិប្រតាំងន័យថាគាត់ take risk Yes yeah ទី2គឺគាត់ជ័យជំនះនៅឧបសគ្គដែលគាត់មានខ្ញុំន័យថាទោះជាគាត់ជួប challenge គាត់នៅតែ overcome challenge ហ្នឹងអូខេហ្នឹងហើយ ទី
ទី3គាត់មាន critical thinking ហើយនឹង analytical skill បានន័យថាគាត់វិភាគហើយនឹងគាត់គិតពីចលនាមុននឹងអនុវត្ត បាទ អានឹងគាត់មានផ្នែកជាសហគ្រិនណា បាទ ហើយទី4ហ្នឹងគាត់មានគេហៅថាភាពច្នៃប្រឌិតឬក៏ innovation ឥឡូវពាក្យថ្មីហ្នឹងគេហៅនវានុវត្តន៍ហ្នឹងបានន័យថា innovation បាទ Oh wow Novin of what okay បាទអញ្ចឹងបានថាគាត់មានភាពច្នៃប្រឌិតគាត់ creative គាត់ innovate គាត់បង្កើតអ្វីដែលថ្មីសម្រាប់ទីផ្សារនៅអញ្ចឹងទោះជាយើងអត់មានអាជីវកម្មរបស់ខ្លួនឯងក៏ដោយយើងអាចជាសហគ្រិនយើងអាចមានផ្នែកកំណត់ជាសហគ្រិនឧទាហរណ៍ថាយើងជាបុគ្គលិកក្រុមហ៊ុនធម្មតាមួយប៉ុន្តែជារៀងរាល់ថ្ងៃយើងអនុវត្តនៅចំណុចសំខាន់ដែលខ្ញុំលើកឡើងថ្មីហ្នឹងបាទពួកអីដូចជាអ្នកខ្លះគាត់គិតថាផ្នែកកំណត់នៃសហគ្រិនតតែគាត់នឹងចាប់ផ្ដើមបើក្រុមហ៊ុនឬក៏រកស៊ីខ្លួនឯងផ្ទាល់ក៏ប៉ុន្តែដូចជាបោះហានិយាយអញ្ចឹងគឺអ្នកខ្លះទោះបីជាគាត់ធ្វើការនៅក្នុងក្រុមហ៊ុនក៏ដោយធ្វើការឲ្យ manager ក៏ដោយប៉ុន្តែគាត់អាចមានផ្នែកកំណត់ជាសហគ្រិនអញ្ចឹងទៅគឺអា skill អស់ហ្នឹងហើយដែលជួយគាត់ឲ្យរីកចម្រើននៅក្នុងវិស័យការងាររបស់គាត់ទៅថ្ងៃអនាគតបាទដោយបោះហាក៏បាននិយាយថាដូចគេI think you said ផ្នែកកំណត់ឈ្នះអញ្ចឹងដូចសំបីតាថាមិនបាច់មិនចង់ថាបើយើងមើលពីហានិភ័យយើងមើលពី risk ពេលខ្លះចង់ថាយើងចង់វាមាន risk នៅគ្រប់ការងាររបស់យើងមិនបាច់ទៅថាអូឥឡូវហ្នឹងយើងចាប់ផ្ដើមសហគ្រិនថ្មីប៉ុន្តែនៅក្នុងការងារមួយអ្នកនឹងអាចមានភាព innovation ហ្នឹងមានអាចគិតអីថ្មីមួយធ្វើអីដែលគេអត់ទាន់ធ្វើអញ្ចឹងអាហ្នឹងក៏អាចជាចង់ថា yeah kind of taking risk on that side ត្រូវហើយពេលខ្លះចូលនេះថាខ្ញុំ always advise to work for a company first បានទទួលបានបទពិសោធន៍ពីអ្នកដទៃដែលមានបទពិសោធន៍ច្រើនជាងយើងទៅទៀតដែលយើងអត់ចាំបាច់បង្កើតអាជីវកម្មមួយនៅពេលដែលយើងនៅក្មេងយើងគួរតែរៀនពីគេសិនហើយបន្ទាប់មកពេលដែលយើងមាននៅជំនាញគ្រប់គ្រាន់ហើយនឹងអ្នកនៅជំនាញខ្លួនដែលមានជំនាញផ្សេងដែរយើងអាចបង្កើតអាជីវកម្មមួយប៉ុន្តែយើងត្រូវ be sure មុននឹងចាប់ផ្ដើមព្រោះវាពិតជាហានិភ័យមានហានិភ័យខ្ពស់ដែរបាទអញ្ចឹងឥឡូវបើយើងpivot to ទៅអ្វីដែលបងហាបានធ្វើបាទបងហាផលិតបើក្រុមហ៊ុនឈ្មោះ Indriya គឺ technological and marketing solution អញ្ចឹងសម្រាប់បងហាចង់ថាខ្ញុំក៏បានជួប founder Jamie ហើយជាមួយនឹង Alicia តែធ្វើការហ្នឹងតើបងហាមុនដំបូងហ្នឹងជួបចង់ថាតើប្រវត្តិនៃការបង្កើតក្រុមហ៊ុនហ្នឹងបងហាដំបូងចាប់ផ្ដើមមិនហើយគិតមិនបានគិតថាអូយើងមានតម្រូវការនេះហើយយើងគួរចាប់ផ្ដើម team របស់យើងហើយ you mention ធ្វើការឲ្យគេសិនតើបងហាមួយក្រុមបងហាជួបគ្នានៅកន្លែងធ្វើការឬក៏ចង់ថាផ្ដល់ប្រវត្តិសាស្ត្រនៃក្រុមហ៊ុននេះយ៉ាងតិចបានទេបាទអរគុណពីណៃខ្ញុំបានជួប Jamie ហើយនឹង Alicia នៅកន្លែងដែលខ្ញុំធ្លាប់ធ្វើការពីមុនណាមុននឹងពេលខ្ញុំមកដល់ភ្នំពេញនៅដើមឆ្នាំ2020ខ្ញុំចាប់ផ្ដើមធ្វើការឲ្យក្រុមហ៊ុន consultancy ដែលហៅថា The Idea បាទហើយគាត់ជា marketing agency គាត់មាន marketing agency មួយហើយនៅពេលហ្នឹង Jamie គាត់ធ្វើការងារ project manager គាត់ធ្វើការងារអ្នកគ្រប់គ្រងគម្រោងនៅក្នុង The Idea ហើយនឹង Alicia គាត់ធ្វើការងារ senior designer បាទគាត់អ្នករចនាបាទអញ្ចឹងពេលហ្នឹងខ្ញុំបានស្គាល់គាត់ហើយខ្ញុំក៏ធ្វើការនៅក្នុងក្រុមហ៊ុននឹងរយៈពេល 3-4 ខែហើយប៉ុណ្ណឹងទូ COVID នៅអីអញ្ចឹងពេលដែលទូ COVID ហើយនៅខ្ញុំគិតថានៅបេក្ខខែ3ឆ្នាំ2020ហ្នឹងនឹងខ្ញុំចាប់ផ្ដើមខ្ញុំរកឃើញថាមានតម្រូវការរបស់ក្រុមហ៊ុនជាពិសេសនៅតំបន់អាស៊ីអាគ្នេយ៍មានតម្រូវការត្រូវកែ business របស់គាត់ទៅជា digital វិញត្រូវប្រើតែប្រព័ន្ធបច្ចេកវិទ្យាវិញហើយលក់តាម online ណាហើយពេលហ្នឹងខ្ញុំស្គាល់នាយកប្រតិបត្តិការរបស់ក្រុមហ៊ុនមួយនៅសង្ហាបុរីនៅប្រទេសសង្ហាបុរីដែលគាត់តាក់ទងមកខ្ញុំដើម្បីជួយគាត់ខាង marketing ឲ្យគាត់មានយុទ្ធសាស្ត្រខាង marketing ហ្នឹងហើយបង្កើតផ្នែកលក់នៅតាម online ដែរដើម្បីគាត់ shift ទៅ e-learning វិញបាទអញ្ចឹងពេលហ្នឹងខ្ញុំគិតពី Jamie ហើយនិង Alicia ដើម្បីជួយខ្ញុំដែរដោយសារតែជំនាញខ្ញុំមានតែ
operation មានតែការងារហ្នឹងឯងការងារ business ចំយុទ្ធសាស្ត្រអីប៉ុន្តែជំនាញតាក់ទងនឹង creative តាក់ទងនឹងច្នៃប្រឌិតហើយនឹងបច្ចេកវិទ្យាខ្ញុំអត់សូវមានទេអញ្ចឹងបាទខ្ញុំគិតពីពួកគាត់បាទទៅទី2សំណួរដែលចង់សួរគឺ What do you think about the entrepreneurial landscape in Cambodia សួរនៅភាសាខ្មែរតើបោហាយល់យ៉ាងម៉េចដែរចំពោះwhat do we say ស្ថានភាពបរិបទសហគ្រិនបរិបទនៅសហគ្រិនភាពនៅស្រុក See we're still learning so that's why Boha is here គាត់មានចំណេះដឹងច្រើនចំពោះនឹងពាក្យ technical ជាងពួកយើងដល់ចឹងទៅគឺ guest speaker ថ្ងៃនេះគឺភាសាមែនតើហ្មងភាសាណាមានពាក្យអីគេមិននរណភាពភាព innovation បាទ alright បាទណែអរគុណសម្រាប់សំណួរទី2ហ្នឹងនៅឯតាក់ទងនឹងបរិបទសហគ្រិនភាពនៅស្រុកខ្មែរសប្តាហ៍ខ្ញុំគិតថាមានចំណុចវិជ្ជមានខ្លះហើយនិងអវិជ្ជមានខ្លះតាមសិក្ខាសាលាដែលខ្ញុំធ្លាប់រៀបចំពីមុនតាមរយៈ Indria ជាមួយនឹងសាកលវិទ្យាល័យហើយនិង Business Hub ផ្សេងនៅភ្នំពេញខ្ញុំរកឃើញថាមានប្រហែលជា 60% ឬក៏ 70% នៃយុវវ័យដែលចូលរួមសិក្ខាសាលាហ្នឹងដែលចង់បង្កើតអាជីវកម្មរបស់ខ្លួនឯងមិនន័យថាគាត់ចង់ក្លាយទៅជាសហគ្រិនទេច្រើនដែរ there's a lot of people they want to create their own business right ចឹងវាល្អមួយយ៉ាងតែអត់សូវល្អមួយយ៉ាងដែរ the negative of that I would say ឬក៏អត់សូវវិជ្ជមានអវិជ្ជមានមានចង់និយាយថាបើសិនជាមានសហគ្រិនច្រើនពេកហើយគាត់បង្កើតនៅអាជីវកម្មច្រើនពេកប៉ុន្តែគាត់អត់មានចំណេះដឹងឬក៏បទពិសោធន៍គ្រប់គ្រាន់យើងអាចមានវិបត្តិសេដ្ឋកិច្ចដោយសារអីដោយសារធុរកិច្ចថ្មីហ្នឹងអាជីវកម្មថ្មីហ្នឹងស្ថិតនៅក្រោមបណ្ដាញតែមួយទេអញ្ចឹងបានន័យថាគាត់ពឹងផ្អែកទៅលើ new business ផ្សេងទៀតទេអញ្ចឹងបើសិនជាមាន business នេះបរាជ័យទាំងអស់នៅជំវិញគាត់ so there is a risk of having a economic crisis right វិបត្តិសេដ្ឋកិច្ចដោយប្រព័ន្ធ a systematic crisis right that's one of the risks okay ប៉ុន្តែអត់អីទេបើសិនជាគាត់ធ្វើអាជីវកម្មឲ្យគាត់បានជំនាញគាត់មានជំនាញគ្រប់គ្រាន់ហ្នឹងគាត់អាចអនុវត្តបានហើយការប្រថុយប្រឋានមួយទៀតគឺដោយសារបញ្ហាផ្លូវចិត្តដែលបុគ្គលម្នាក់អាចទទួលបានបើសិនជាគាត់ទទួលបានការបរាជ័យអ្នកខ្លះអត់ទទួលយកអត់បានទេ there is some people that they have a failure and they don't know how to accept it right yes ចឹងវាអាចប៉ះពាល់ដល់សុខភាពផ្លូវចិត្តខ្លាំងហ្មងណា that scares me the most right that's very hard and especially with young people ជាមួយនឹងយុវជនthe problem is even bigger right ដូចខ្ញុំ agree ជាមួយបងហាព្រោះឥឡូវហ្នឹងយើងឃើញដូចក្មេងៗRipple ចង់ថាឥឡូវក្មេងៗពួកខ្ញុំមកបើកក្រុមហ៊ុនថ្មីមួយប៉ុន្តែខ្ញុំឃើញថាក្មេងៗខ្លះគិតតែពីដូចថាបើកក្រុមហ៊ុនចង់ថាបើនិយាយពីអង់គ្លេសដូចថា putting it on a pedestal ដូចគិតថាអូខ្ញុំត្រូវតែបើកក្រុមហ៊ុនខ្ញុំត្រូវតែធ្វើចេះប៉ុន្តែនៅពេលដែលបរាជ័យអត់អាចទទួលយកបានហើយអាហ្នឹងខ្ញុំគិតថាប៉ះពាល់សុខភាពផ្លូវចិត្តខ្លាំងហើយវាក៏ល្អវាចង់ថាបើយើងអាច overcome it I think it's so important right it's such a growing experience បើយើងអាចចង់ថាដូចខ្ញុំអានក្នុង blog របស់ថា 90% នៃ business ថ្មី fail អញ្ចឹងបើអ្នកឯងបើកក្រុមហ៊ុនថ្មីឬក៏ business ថ្មីចង់ថាគិតថាខ្លួនឯង fail ទៅហើយព្រោះអីចង់ថា9លើ10ហើយ 90% ហើយអញ្ចឹងប៉ុន្តែនៅពេលវាមិនមែនរឿងថាតើអ្នកឯង fail ហើយ fail គឺអ្នកឯង fail ហើយអ្នកឯងធ្វើអីទៀតអ្នកឯងធ្វើអ្វីដែលប្រឈមមុខនឹងការបរាជ័យនេះការបរាជ័យនឹងហើយអ្នកឯង pivot អ្នកឯងដូរទិសដៅអត់អ្នកឯងធ្វើអីដើម្បីកែកំហុសនឹងចង់ថា
យ៉ាងណាវាមានពីរចំណុចមួយគឺការភាពបរាជ័យតែមួយទៀតគឺគេហៅថាបងអង់គ្លេសគេហៅ embracing failure right like fail forward ទទួលយក ហ្នឹងហើយចឹងថាដួលយើងកុំដួលទៅក្រោយយើងដួលទៅមុខដើម្បីយើងរៀនពីហ្នឹង Yeah ហើយសំខាន់មួយទៀតសំខាន់អ្វីដែលពួកគាត់ឃើញនៅក្នុង social media ពេលដែលគាត់អានសៀវភៅហ្នឹងគាត់ឃើញតែគំរូអ្នកជោគជ័យ Yeah that's the thing right they read books of Elon Musk Mark Zuckerberg សតតែអ្នកជោគជ័យប៉ុន្តែមានអ្នកបរាជ័យច្រើនជាងអ្នកជោគជ័យទៀតហ្នឹងហើយហើយប៉ុន្តែអ្នកជោគជ័យហ្នឹងក៏ឆ្លងកាត់ការពិបាកច្រើនដែរយើងឥឡូវយើងថា Elon Musk គាត់ជោគជ័យខ្លាំងណាស់តែយើងអត់បានឃើញអ្វីដែលគេហៅក្រោយនៅក្រោយឆាកគេថា even the mental health right តែគាត់ពិបាកចិត្តមិនខ្លាំងនៅពេលដែលគាត់ចុះគាត់ពេលគាត់លក់ក្រុមហ៊ុន right like all these hardships that he went through we don't see that right សម្ពាធផ្លូវចិត្តសម្ពាធខាង financial support គឺវាបាក់បោច្រើនចង់និយាយថាពេលខ្លះគាត់មានfinancial ក៏មានថវិកាតិចតួចគាត់ប្រមូលយកមករកស៊ីគាត់ប្រមូលមកបាក់ក្រុមហ៊ុនដល់ពេលគាត់បរាជ័យទៅគាត់បាក់ផ្លូវចិត្តមែនតើហ្មងក៏ប៉ុន្តែពេលខ្លះយើងចង់ឲ្យគាត់ថាសិក្សានិងទទួលយកពីការបរាជ័យដើម្បីទៅថ្ងៃអនាគតនឹងមានផ្នត់គំនិតដើរទៅមុខដែលអាចជំរុញគាត់ជោគជ័យនៅថ្ងៃអនាគត Yeah I agree បាទហើយបើខ្ញុំចង់ touch just a little bit more on this topic ចឹងថាពេលខ្លះចឹងថាខ្ញុំបាច់ត្រូវការអ្នកលេខ1ខ្ញុំបាច់ត្រូវការធ្វើ Elon Musk ខ្ញុំបាច់ត្រូវការធ្វើ Mark Zuckerberg ទេខ្ញុំសូម្បីតែអ្នកលេខ2នៅក្នុងក្រុមហ៊ុន Facebook ឬក៏ Elon Musk អានេះខ្ញុំអានពីhe's another guru ឈ្មោះគាត់ Gary V គាត់ថាចឹងដែរបាច់ចង់ធ្វើអ្នកលេខ1នៃ Facebook ទេតែអ្នកលេខ2ហ្នឹងក៏ខ្ញុំចង់ថាពេញចិត្តដែរចង់ថាអ្នកលេខ2លុយចង់ right a lot of money right so it ពេលខ្លះយើងត្រូវដឹងថាចំណុចខ្លាំងរបស់យើងអាចប្រើហ្នឹងនៅពេលណាដែរអញ្ចឹងដូចបងហាគាត់បាននិយាយអញ្ចឹងភាពសហគ្រិនភាពមិននៅពេលដែលយើងបើកក្រុមហ៊ុនខ្លួនឯងយើងបថុយឯពេលខ្លះយើងជាអ្នកលេខ2អ្នកលេខ13ប៉ុន្តែយើង take risk យើង innovate យើងមានអីគេពាក្យអីគេ Navigate ហ្នឹងហើយយើងមាន innovation នៅក្នុងការងារយើងហើយយើងផ្ដល់ផលប្រយោជន៍វិជ្ជមានដល់សង្គមអាហ្នឹងសំខាន់ណាស់អាហ្នឹងសម្រាប់ខ្ញុំវាអត្ថភាពនៅក្នុងជីវិតគឺផ្ដល់ផលប្រយោជន៍ដល់សង្គមដល់មនុស្សហ្នឹងហើយ Okay, so but yeah, I think there's also I think we only talked about the negative. Let's talk a little bit about. But there's a lot of positive as well. Yes. មុននឹងចូលសំណួរទី3ខ្ញុំគិតថាយើងនិយាយពីចំណុចវិជ្ជមានហើយនៅសាមានច្រើនដែរហើយហ្នឹងហើយ I think that the fact that the youth are creating their businesses ភាគច្រើនមកពីគាត់នឹងឱកាសការងារដែលគាត់មាននៅក្នុងទីផ្សារចង់និយាយថាប្រាក់ខែទាបឬក៏also challenging professional opportunity ហ្នឹង also challenging សម្រាប់គាត់ចឹងបានគាត់សម្រេចចិត្តបើកអាជីវកម្មថ្មីដែលអាចមានផលប្រយោជន៍ច្រើនដល់សង្គមដែលខ្ញុំនិយាយមិញហ្នឹងខ្ញុំគិតថាសហគ្រិនភាពជាស្ពានមួយសម្រាប់យុវជនសម្រាប់ឲ្យប្រទេសខ្មែរហ្នឹងអភិវឌ្ឍហើយទៅខាងមុខដោយនិរន្តរភាព sustainability right it's the bridge entrepreneurship is the bridge right it is ស្ពានមួយហើយមួយទៀតសពថ្ងៃដោយសារតែមានអ្នកវិនិយោគទុននៅក្រៅប្រទេសដែលចាប់អារម្មណ៍លើក្រុមហ៊ុននៅស្រុកខ្មែរចង់និយាយថាទីផ្សារនៅស្រុកខ្មែរតាក់ទាញឲ្យអ្នកវិនិយោគទុននៅក្រៅប្រទេសចង់ invest លើក្រុមហ៊ុនខ្មែរដែរអញ្ចឹងទីផ្សារសពថ្ងៃល្អមែនទែនសម្រាប់សហគ្រិន Yeah and I think ជាពិសេសលើវិស័យបច្ចេកវិទ្យាវិស័យកសិកម្មវិស័យទេសចរណ៍ហើយពេលដែលប្រទេសបើកវិញវិស័យទេសចរណ៍ក៏មានហើយវិស័យអចលនទ្រព្យក៏មានដែរ So there is a positive context also to make good things right ដើម្បីមានផលប្រយោជន៍ដល់សង្គមដែរហើយ
ក្រុមហ៊ុនថ្មីហ្នឹងដែលភាគច្រើនជាក្រុមហ៊ុនធុនតូចហើយនឹងធុនមធ្យមវាជាដូចគេនិយាយនៅបរទេស it's the skeleton of the economy បានន័យថាគ្រប់90%នៃប្រជាពលរដ្ឋនៅខ្មែរគាត់ធ្វើការឲ្យក្រុមហ៊ុនធុនតូចហើយនឹងធុនមធ្យមមិនក្រុមហ៊ុនធំទេ corporation អត់ទេ អាហ្នឹងមិនចង់ថានៅជុំវិញពិភពលោក 95% នៃការងារគឺមកពីក្រុមហ៊ុនតូចហើយមួយក្រុមហ៊ុនមធ្យមហើយខ្ញុំក៏ចង់ថាជំរុញឲ្យបងប្អូនណាដែលថាដែលមានកំណត់ដែលចង់ថាចង់ប្រថុយ take that risk right ព្រោះយើងគិតថាអូខេពេលខ្លះ business ថា 90% នៃអាជីវកម្មបរាជ័យប៉ុន្តែនៅពេលទោះបីជាក្រុមហ៊ុននឹងបរាជ័យក៏ដោយឬក៏ជោគជ័យក៏ដោយនៅពេលដែលមនុស្សដែលចង់ថាចាប់ផ្ដើមក្រុមហ៊ុនហ្នឹងយើងបង្កើតការងារយើងបង្កើត competitiveness ការប្រកួតប្រជែងអញ្ចឹងវាល្អសម្រាប់ទាំងអ្នកទិញអេវ៉ាន់ហើយក៏ល្អសម្រាប់អាជីវកម្មចង់ថាព្រោះយើងមានការប្រកួតប្រជែង competitiveness ដើម្បីជំរុញគ្នាទៅមុខដែរអញ្ចឹងចង់ថាវាមានល្អហើយនឹងអាក្រក់វា balance គ្នាទៅវិញទៅមក Nice. Okay, so our last question is, how can young professionals obtain an entrepreneurial spirit? Like តើអ្នកជំនាញវ័យក្មេងដែលគាត់អាចទទួលបានស្មារតីសហគ្រិនហ្នឹងតើគាត់បានមកពីណាតាមរបៀបសាលាតាមរបៀបការងារឬក៏តាមរបៀបធ្វើ research ខ្លួនឯង nice question ស្មារតីសហគ្រិនហ្នឹងនិយាយទៅទី1គឺដោយសារបបពិសោធន៍ដែលគាត់ទទួលបានបបពិសោធន៍អីគេខ្លះបបពិសោធន៍នៅក្នុងក្រុមគ្រួសារតើនៅក្នុងក្រុមគ្រួសាររបស់គាត់មានគំរូយ៉ាងម៉េចខ្លះដូចឪពុកម្ដាយបងប្អូននៅផ្ទះគាត់អានឹងទី1នៅក្នុងសាលារៀនគ្រូយ៉ាងម៉េចដែរគាត់បង្រៀនយ៉ាងដូចម្ដេចអញ្ចឹងគាត់អាចទទួលបានបទពិសោធន៍ពីគ្រូដែរហើយពីមិត្តភ័ក្តិឬក៏អ្នកដែលគាត់ស្គាល់ឬក៏ពីសង្គមជាទូទៅពីសង្គមហ្មងណាអញ្ចឹងបានន័យថាគាត់ទទួលបានជំនាញហ្នឹងពីបទពិសោធន៍ប៉ុន្តែហ្នឹងនិយាយទៅអ្នកខ្លះមានសំណាងល្អដោយប្រហែលជាយើងមានសំណាងល្អដោយសារនៅក្នុងជីវិតរបស់យើងទទួលបានបទពិសោធន៍ពីអ្នកដែលជោគជ័យឬក៏អ្នកដែលមានស្មារតីសហគ្រិនយល់ទេso I think that's why we're lucky so now we share our luck យើងចែករំលែកបទពិសោធន៍របស់យើងជាមួយអ្នកដទៃទៀត that's the first way of getting it right and if you summarize it's luck right សំណាងដោយសារបបពិសោធន៍ជាសំណាងរបស់យើង the second one I think គាត់នឹងឯងគាត់អាចធ្វើការស្រាវជ្រាវឬក៏អានសៀវភៅស្ដាប់ podcast ហើយស្ដាប់ podcast rippling passion podcast ហ្នឹងកំណត់សហគ្រិនភាពច្រើនអានសៀវភៅអានកសែតចង់និយាយថារស់នៅក្នុងបច្ចុប្បន្ននេះបានន័យថាត្រូវដឹងពីព័ត៌មានទាំងអស់ដែលនៅជុំវិញពិភពលោក so and also read history right read អានសៀវភៅពីប្រវត្តិសាស្ត្រដែលនិយាយពីប្រវត្តិសាស្ត្រដែរបាទមួយទៀតដែលខ្ញុំចង់បន្ថែមពីលើហ្នឹងគឺពេលខ្លះភាពសហគ្រិនភាពក៏មកពីការធ្វើការឲ្យគេដែរដូចបោះហាទៅជួប Jamie ជួប Alicia ដល់ពេលនៅពេលដែលធ្វើការដែលស្គាល់នៃlike industry មួយក៏វិស័យមួយច្បាស់លាស់ហើយយើងជួបមនុស្សដែលគំនិតដូចគ្នាចង់ធ្វើអ្វីមួយដែលប្លែកចង់ធ្វើអ្វីមួយដែលមានភាពបទដ្ឋានចង់ធ្វើអ្វីមួយដែលត្រូវការភាពno how do you say that word ច្នៃប្រឌិតមានភាពច្នៃប្រឌិតអញ្ចឹងពេលខ្លះនៅពេលដែលយើងធ្វើការយើងពេលដែលយើងយកបនពិសោធន៍យើងស្គាល់វិស័យនឹងច្បាស់លាស់ក៏អាចជំរុញនៅភាពសហគ្រិនភាពហ្នឹងដែរខ្ញុំអញ្ចឹងកុំគិតថាអូឥឡូវខ្ញុំចង់មានកំណត់មួយដើម្បីបើកក្រុមហ៊ុនខ្លួនឯងធ្វើមិនឲ្យបានរកលុយកាន់តែច្រើនឬក៏ពេលខ្លះខ្ញុំគិតថាភាពជោគជ័យច្រើនបំផុតគឺមិនមែនទៅគោលដៅដែលដូចថាគោលដៅចង់បានប្រាក់ចំណូលច្រើនទេក្រុមហ៊ុនដែលជោគជ័យច្រើនខ្លាំងគឺមកពី purpose មកពីaligning people's goal right towards a place where they could work together because for me I think a company is just
it's just a group of people working together towards one goal. Yes. And that is so hard to do, right? If you think, I mean, for us, Ripple, 4 នាក់ សម្រាប់ Indria 3 នាក់ នៅពិបាកហ្នឹងចង់ថាធ្វើការមួយគ្នាពិបាកនាំតែក្រុមហ៊ុនហ៊ុនគេរាប់សិបម៉ឺននាក់ right? And I think yeah, it's just so interesting how ពេលខ្លះ the purpose that guide all of us towards this goal, right? And I think that's what make great companies. It's not about the financial. It's how can you spread that goal and align that purposes for all the different people to work together. Yes, yes, I agree. Yeah, that's it. ហើយជាពិសេសដូចសូវិជានិយាយមិញហ្នឹងយើងត្រូវមានអ្នកនៅជំនួយខ្លួនដែរមានមហាចតាឬក៏កោដៅដូចយើងដែរដើម្បីបំពេញឲ្យគ្នាទៅវិញទៅមក បាទ ជាពិសេសអ្នកដែលមានចំណេញផ្សេងគ្នាណា បាទ យើងអាច complement គ្នាបាន ទៅវិញទៅមករៀនពីគ្នាទៅវិញទៅមកអញ្ចឹងទៅគឺ over time យើងនឹង develop បទពិសោធន៍របស់យើង with entrepreneurial spirit, entrepreneurial mindset. Yeah, so I think it's pretty much what we are trying to say in this podcast as well, because this is such an important topic, and I hope that the viewer can learn from our podcast, and also stay tuned for the next one as well. And thank you, Boha, for being our guest speaker today. អរគុណ បោហាឬក៏ខ្មែរក៏ឈ្មោះគាត់បរិខា ឈ្មោះក៏លយដែរឈ្មោះក៏លយជាងជួយហើយណែសុំ yeah thank you អរគុណបងប្អូនដែលបានចូលរួមថ្ងៃហ្នឹងលាយខ្មែរហងអង់គ្លេសហងអញ្ចឹងសុំ yeah hopefully you guys can understand. If you don't understand, just ask. Yeah. Go directly to Tina. Yeah, just go directly to me, message me, and stay tuned for the next podcast as well. Thank you. Thank you. Bye, guys.